Trauma. Là miếu mỏ. Vâng. Chùm mền tên này. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ម្ដងទៀត30 MHz ដែលផ្សាយចេញពីក្រុងនឹងខេត្តបាត់ដំបងជាទីគោរពនិងជាទីរកានធ្វើជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីតន្ត្រីទំនើបដែលកម្មវិធីយើងដំណើរការទទួលការឧបត្ថម្ភពីអសតបុរាណត្រួតត្រងសុខភាពនិងប្រេងរឹតបាយកាយជាកម្មវិធីយើងដំណើរការជារៀងរាល់ថ្ងៃតែជួបវត្តមានខ្ញុំនីតាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី1ម៉ោង3ទៀតចាំឲ្យអាការៈយើងជួសស្បាយទៅវិញចាំថា